អបអសាតនិករីខ្មៅឈឿនល្វីលុតអេរ៉ងហុយផ្សែងបងប្អូនបាទនៅហុងកុងប៉ុន្តែសុខធីធ្វើមិនសូវបានល្អទេខ្ញុំឃើញបងប្អូនខមមិនរីគុណគាត់ច្រើនមែនតើនិយាយទៅ100ខមមិនរីគុណសឹងថា90ខមមិនហើយតាមបងប្អូនមុននេះបន្តិចការប្រកួតនៅហុងកុងបាទគឺជាការប្រកួតដណ្ដើមខ្សែក្រវ៉ាត់2ខ្សែសុខធីវៃម៉ារ៉ាតុងរីឯឈឿនល្វីគាត់វៃមកប្រកួតយកតែម្ដងហើយនេះគឺជា brand ខ្សែក្រវ៉ាត់ថ្មីដែលឈឿនល្វីទទួលបានខ្សែក្រវ៉ាត់នៅក្នុងស្ថាប័នតែមួយប៉ុន្តែប្រភេទខ្សែក្រវ៉ាត់ឈ្មោះខុសគ្នាបាទហើយក៏ចូលរួមសោកស្ដាយដល់សុខធីសុខធីប្រកួតមិញនេះការវាយរបស់គាត់ស្តៀងតែគាត់ប្រកួតរាល់ដងអញ្ចឹងបាទគាត់ជាប្រភេទកីឡាករដែលអត់បុកទេបងប្អូនវាយចាំត្រង់បាទវាយចាំត្រង់ប៉ុន្តែការប្រកួតនេះគាត់បិទគាត់ព្យាយាមបិទបាទអាវុធចេញអត់ធ្វើបានល្អអញ្ចឹងគាត់ធ្វើមិនបានល្អនេះក៏ចូលរួមសោកស្ដាយហើយខ្សែក្រវ៉ាត់ដែលសុខធីប្រកួតនេះគឺជាខ្សែក្រវ៉ាត់លើកដំបូងហើយដែលខាងហុងកុងនេះគេបានដាក់បញ្ចូលនៅរូបតុងជាតិយើងនៅក្នុងនោះតែសុខធីធ្វើមិនបានល្អបងប្អូនបាទហើយវាក់ប្រតូគាត់ដែរព្រោះទ្រលប់គាត់ style របស់គាត់គាត់វាយរបៀបហ្នឹងណាបងប្អូនបាទតែយើងបកមកកាន់ឈឿនល្វីវិញឈឿនល្វីមិញទឹក1ទឹក1ឈឿនល្វីមិញគឺថាប្រហាក់ប្រហែលទេទឹក1ទឹក2ឈ្នះមកជុំងុំទឹក3ឈ្នះដាច់បាទអញ្ចឹងជុំមើលឈឿនល្វីវាយមិញនេះដៃគូរបស់គាត់គឺគាត់ដឹងចំណុចខ្សោយឈឿនល្វីច្បាស់ទឹក1គាត់ទាត់ជើងប្រហែលជា6 7ជើងទាត់កន្លែងកដែលកដែលតែឈឿនល្វីអាចថាជើងគាត់ជាសះហើយទី1ទី2ការអំណត់អត់ទ្រាំរបស់គាត់ណាមិញខ្ញុំភ័យដែរបាទទឹកមួយវិញមិនបានខូចជើងហីបងប្អូនបាទចូលដល់ទឹកពីរឈឿនល្វីចាប់ដើមចូលទៅធប់ថ្ងៃនេះឈឿនល្វីចេញជើងបានច្រើនខុសពីរាល់ដងបាទឈឿនល្វីជាទូទៅគាត់ប្រើកែងតែគេនេះគាត់ចេញជើងបានច្រើនខុសពីរាល់ដងហើយជង្គង់បានមួយមួយដៃគូគាត់វិញចាប់ដើមអស់សុះពីពាក់កណ្ដាលទឹកពីរបាទលូកាម្ចាស់ខ្សែក្រវ៉ាត់6 7ខ្សែច្រើនជាងឈឿនល្វីផងហើយលូកានេះធ្លាប់មានខ្សែក្រវ៉ាត់បាទ I One World Champion នេះដែរអញ្ចឹងឈឿនល្វីថ្ងៃនេះគឺ The Best ហើយក៏ចូលរួមសោកស្ដាយដល់សុខធីទម្រង់វាយសុខធីបងប្អូនចង់ឲ្យគាត់កាចជាងនឹងអីជាងនឹងគឺពិបាកបន្តិចដោយសារគាត់វាយមកជីវិតរបស់គាត់ហើយគឺទម្រង់វាយកលាក្បាច់ចាំត្រង់ណាបងប្អូនបាទអញ្ចឹងបើគាត់រក្សាទម្រង់នេះប្រកួតនៅខ្មែរអាចថាទម្រង់មួយដែលបងប្អូនយើងគាត់មិនសូវពេញចិត្តទេព្រោះបងប្អូនយើងភាគច្រើនគាត់ចូលចិត្តអ្នកក្បាច់ហើយអ្នកបុកជាងនេះបាទសុខធីគាត់ចាំត្រង់ព្រោះនៅថៃបើយើងនិយាយមែនទេទៅគេអត់ខ្វល់រឿងបុករឿងថយឲ្យសំខាន់វាយឲ្យចំគោលដៅជំហររឹងកាច់បដួលបាទជាអ្វីដែលសុខធីមានទៅពេលមកវាយនៅខ្មែររួមទាំងចេញវាយក្រៅប្រទេសក្បាច់របស់សុខធីមួយនេះរៀងពិបាកដែរពិបាកនៅក្នុងការយកឈ្នះហើយមួយទៀតបើតាមខ្ញុំដឹងដូចជាសុខធីក៏រៀងតម្លើងគីឡូវាយដែរបងប្អូនបាទទូទៅគាត់វាយគីឡូ6តែកម្មវិធីនេះដូចជា6លើតិចតួចបាទ6លើតិចតួចហើយជាក់ស្ដែងកម្មវិធីនេះគឺនឹងផ្ដល់ឱកាសឲ្យកីឡាករយើងបន្តទៀតបាទអញ្ចឹងយ៉ាងណាក៏ខ្សែក្រវ៉ាត់2ខ្សែខ្សែក្រវ៉ាត់2ខ្សែយើងបាន1ហើយ1ទៅលវូតបាទហើយចាំមើលវគ្គបន្តមានខណៈកណីទៅទៀតចប់ភារកិច្ចគុណខ្មែរនៅហុងកុងហើយកំភ្លេចខានស្អែកគុណខ្មែរយើងនៅខាងប្រទេសបារាំងវិញម្ដងបាទមានទាំងការប្រកួតដណ្ដើមខ្សែក្រវ៉ាត់ទៅតាមប្រាក់លៀនពី Gensburg រួមទាំងឡានពី Gensburg បងប្អូនបាទអញ្ចឹងយើងទៅមិញ2ឈ្នះ1ចាញ់1ចាំមើលថ្ងៃ27បាទ27នៅប្រទេសបារាំង5គូបាទ5គូមានទាំងលុយលៀនមានទាំងខ្សែក្រវ៉ាត់មានទាំងឡានខ្មែរយើងធ្វើបានអត់អញ្ចឹងអរគុណបងប្អូនពីខ្ញុំបាទអេមីនសំសងពីក្រុងប៉ារីប្រទេសបារាំងបាយបាយ